Terima kasih.
បាទសូមអរគុណកីឡាករបង្គោលក្រុមភីមរិទ្ធមកពីប្រទេសរាជាណាចក្រកម្ពុជាទទួលជោគជ័យជំនះដោយកីឡាករបង្គោលក្រុមពួកគេប្រទេសឡាវត្រូវលោកកណាអញ្ញាកណាពិសេសលោកទឹកទី2បាទ